បើមានបញ្ហារលាកមាសត្រូវដឹងវិធីដោះស្រាយមួយចំនួនទៅស្ដាប់វីដេអូនេះដល់ចប់បងប្អូនបើសិនជាបងប្អូនមានរលាកហ្នឹងសង្កេតទៅឃើញបែបណាបើយើងអត់បានទៅពិនិត្យផងបងប្អូនសង្កេតមើលថាមានជាការឡើងក្រហមទៅនឹងតំបន់ពិសេសរបស់យើងមានជាការរមាស់ឬក៏ចាប់ផ្ដើមមានឡើងកទួលពងបែកទូទៅនឹងតំបន់ទ្វារមាសចាប់ផ្ដើមមានការធ្លាក់ទឹករងៃឬក៏គេហៅថាធ្លាក់សឬក៏ចាប់ផ្ដើមមានក្លិនឆ្អាបក្លិនជូរក្លិនស្អុយចេញពីខាងក្នុងមកហើយបងប្អូនអត់ល្អទេទុកយូរបងប្អូនរលាកកាន់តែខ្លាំងឬក៏វាអាចជាបញ្ហាកាមរោគឬក៏បញ្ហាណាមួយដែលពាក់ព័ន្ធទៅនឹងបញ្ហាទាំងអស់ហ្នឹងហើយជាពិសេសបងប្អូនមានបញ្ហានេះពិបាកនៅមួយប្តីគេនៅឈឺចាប់កាហាយផ្សាឈឺអួលណែននិយាយទៅពិបាកខ្លាំងជាពិសេសអ្នកមានគ្រួសារមានបញ្ហាហ្នឹងដោះស្រាយចេញទៅញ៉ាំទឹកឲ្យច្រើនផងហើយត្រូវតែជ្រើសរើសផលិតផលណាដែលញ៉ាំទៅជំនួយសុខភាពឲ្យបាត់បញ្ហាកុំឲ្យទុកឲ្យវាកាន់តែធ្ងន់ធ្ងររលាកកាន់តែខ្លាំងទៅជាដំបៅទៅជាហើម